ជំងឺលើសសម្ពាធឈាមនិងទឹកនោមផ្អែមខ្លាចបន្លែ3មុខនេះណាអូខេហ្នឹងហើយអញ្ចឹងតើបន្លែ3មុខហ្នឹងគឺមានអីខ្លះគឺបងប្អូនអាចតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបានហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីល្អមានប្រយោជន៍ដែលតាក់ទងជាមួយនឹងឱសថបុរាណខ្មែរហើយនិងសុខភាពផងដែរអូខេហើយបន្លែ3មុខនោះមានដូចជាការ៉ុតតឡាចហើយនិងខាត់ណាអញ្ចឹងគឺ3មុខនេះអ្នកដែលមានបញ្ហាសម្ពាធឈាមហើយនិងទឹកនោមផ្អែមក៏បងប្អូនអាចបរិភោគបន្លែ3មុខនេះបានហ្នឹងហើយតើឥឡូវយើងទៅមើលពីរបៀបនៃការប្រើប្រាស់បន្លែ3មុខហ្នឹងតើធ្វើយ៉ាងម៉េចដើម្បីឲ្យបន្លែជំងឺទាំងអស់នេះវាខ្លោបខ្លាចនៅបន្លែ3មុខនេះបានតើឥឡូវយើងទៅមើលពីរបៀបប្រើនិងអត្ថប្រយោជន៍របស់បន្លែ3មុខទាំងអស់គ្នាប្រសិនបើជាអ្នកចង់គ្រប់គ្រងសម្ពាធឈាមនិងជាតិស្ករក្នុងខ្លួនអ្នកមិនឲ្យឡើងអ្នកអាចជ្រើសរើសបន្លែទាំង3ប្រភេទនេះដើម្បីពិសាបានតើមានអ្វីខ្លះទៅ1អ្នកអាចពិសាត្រឡាចបានព្រោះវាជាបន្លែដែលអាចជួយទប់មិនឲ្យសម្ពាធឈាមនិងជាតិស្ករក្នុងខ្លួនឡើងខ្ពស់ឡើយជាពិសេសវាថែមទាំងជួយការពារអ្នកមិនឲ្យងាយចាស់ស្បែកនឹងភ្លឺហើយមាត់រលោងជាមិនខានអូខេហ្នឹងហើយអញ្ចឹងគឺអត្ថប្រយោជន៍របស់បន្លែតឡាចគឺបងប្អូនអាចពិសាតឡាចលក្ខណៈជាស្ងោរឬមួយក៏យើងអាចធ្វើទឹកតឡាចឲ្យពិសាក៏បានដែរប៉ុន្តែយើងកុំយកអាទឹកតឡាចកំប៉ុងគឺយើងយកតឡាចស្រស់យកមកធ្វើឬមួយក៏យើងធ្វើជាបន្លែហូបទៅហ្នឹងហើយយើងស្ងោរជាបន្លែហូបទៅវាជួយទប់ស្កាត់ជាតិស្ករហើយនឹងសម្ពាធឈាមឲ្យសម្ពាធឈាមហ្នឹងនៅនឹងល្អបាទតោះឥឡូវយើងទៅមើលអំពីអត្ថប្រយោជន៍របស់បន្លែទី2វិញម្ដង2ការ៉ុតក៏ជាបន្លែដែលអាចជួយការពារអ្នកពីជំងឺទាំងពីរប្រភេទខាងលើដែរមិនត្រឹមតែប៉ុណ្ណោះវានឹងជួយធ្វើឲ្យភ្នែកអ្នកភ្លឺថែមទាំងជួយឲ្យថ្លើមនិងពោះវៀនមានសុខភាពល្អទៀតផងជាពិសេសវាក៏អាចជួយបង្កើនប្រព័ន្ធការពាររាងកាយរបស់អ្នកឲ្យរឹងមាំផងដែរអូខេវាពិតជាពិសេសមែនទែនចំពោះការ៉ុតក៏បងប្អូនអាចយកទៅស្ងោរឬមួយក៏បងប្អូនអាចចិត្តពិសាឆៅក៏បានដែរព្រោះថាការ៉ុតវាជួយមែនទែនសម្រាប់ភ្នែកបាទជួយភ្នែកប៉ុន្តែនៅក្នុងអត្ថបទមួយនេះយើងបង្ហាញអំពីអត្ថប្រយោជន៍របស់វាជួយនៅបញ្ហាលើសសម្ពាធឈាមនិងទឹកនោមផ្អែមផងដែរហ្នឹងហើយឥឡូវយើងទៅមើលអំពីអត្ថប្រយោជន៍របស់បន្លែទី3វិញម្ដងតើវាមានអត្ថប្រយោជន៍អីខ្លះហើយវាជួយអីខ្លះផងដែរ3ផ្កាខាត់ណាជាបន្លែដែលសម្បូរវីតាមីន C ដែលអាចជួយឲ្យថ្លើមអ្នកបញ្ចេញជាតិពុលចេញមកក្រៅអស់វាមិនត្រឹមតែការពារអ្នកពីជំងឺលើសសម្ពាធឈាមនិងទឹកនោមផ្អែមនោះទេថែមទាំងអាចជួយការពារអ្នកឲ្យជៀសពីជំងឺបេះដូងទៀតផងជាពិសេសអ្នកនឹងមិនងាយប្រឈមនឹងជំងឺមហារីកនោះទេអូខេហ្នឹងហើយអញ្ចឹងក៏បងប្អូនដឹងអំពីអត្ថប្រយោជន៍របស់បន្លែ3មុខនេះហើយអញ្ចឹងក៏បងប្អូនអាចពិសាវាជាទៀងទាត់កាន់តែល្អព្រោះថាបន្លែទាំងអស់នោះជួយសម្រួលដល់ប្រព័ន្ធផ្លូវអាហាររបស់យើងហ្នឹងហើយអញ្ចឹងដូចអត្ថបទដែលខ្ញុំអានជូននេះអញ្ចឹងគឺមាន3មុខនេះបន្លែដែលយើងគួរតែបរិភោគចំពោះបងប្អូនដែលមានបញ្ហាលើសសម្ពាធឈាមហើយនិងទឹកនោមផ្អែមផងដែរអូខេហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតបាទវីដេអូខ្ញុំថ្ងៃនេះមានប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា